គ្រាន់តែចុច exchange នឹងមកពឹបតមកនេះវានឹងលោតលុយនេះអញ្ចឹងឥឡូវគឺកាត់អស់ហើយនេះអាកន្លែងនេះគឺអឺកាក់ហ្នឹងសល់តែ 8K កាក់ទេហើយកន្លែងទឹកលុយហ្នឹងគឺយើងឃើញនេះវាលោតដល់0.55សេនអញ្ចឹងណាOK សួស្តីបងប្អូនអរគ្នាវីដេអូមុនគឺថាខ្ញុំបានបង្ហាញហើយពីការលេងហ្គេមតែហ្គេមហ្នឹងគឺហ្គេមជេមអញ្ចឹងណាយើងអាចរកលុយបានពីហ្គេមហ្នឹងហើយវីដេអូហ្នឹងគឺខ្ញុំនឹងបង្ហាញពីការបដូរកាក់ឬក៏ការ exchange ណានេះអញ្ចឹងយើងចូលមកកន្លែងកាក់មកអញ្ចឹងយើងឃើញវាគ្រប់ចំនួននេះអញ្ចឹងវាដាក់ថា29000កាក់ហ្នឹងវាស្មើនឹង0.53សេនទើបយើងអាច exchange ទៅជាលុយសុទ្ធបានអញ្ចឹងណាអញ្ចឹងឥឡូវនេះគឺថាខ្ញុំមានដល់37ហើយអញ្ចឹងវាលើសចំនួនហើយអញ្ចឹងទៅវាគ្រប់ហើយណាអញ្ចឹងយើងចូលមកខាងក្រោមមកនេះវានឹងឃើញពាក្យថានេះ exchange នេះអញ្ចឹងឥឡូវនេះគឺវាដាក់លេខនេះអញ្ចឹងដូចនិយាយខាងដើមមកវីដេអូមុនអញ្ចឹងថានៅពេលណាដែលខ្ញុំលេងគ្រប់ចំនួនហើយគឺខ្ញុំនឹងថតវីដេអូបង្ហាញឲ្យអ្នកទាំងអស់គ្នាឃើញអញ្ចឹងណាអញ្ចឹងយើងកុំខាតពេលយូរឥឡូវយើង exchange យកតែម្ដងនេះចុចនឹងមកចាំមើលតើវាប្រែប្រួលមិនណាហើយខាងលើនេះយើងមានចំនួន2សេនអញ្ចឹងយើងគ្រាន់តែចុច exchange នឹងមកពឹបតមកនេះវានឹងលោតលុយនេះអញ្ចឹងឥឡូវគឺកាត់អស់ហើយនេះអាកន្លែងនេះគឺអឺកាក់ហ្នឹងសល់តែ 8K កាក់ទេហើយកន្លែងទឹកលុយហ្នឹងគឺយើងឃើញនេះវាលោតដល់0.55សេនអញ្ចឹងណាអញ្ចឹងអាលុយនោះគឺយើងអាចដកបានហើយយើងចូលមកកាន់កន្លែងនេះវិញមកនេះទឹកលុយរបស់យើងហ្នឹងអញ្ចឹងយើងអាចអឺដកប៉ុន្តែតើតែគ្រប់កន្លែងនេះក៏ទៅគ្រប់5ដុល្លារបានដកបានអញ្ចឹងណាអញ្ចឹងយើងសំសំទៅគឺថាយើងសំធ្វើម៉េចឲ្យបាន5ដុល្លារប៉ុន្តែយើងចង់ដក3ដុល្លារក៏បានដែរនេះ3ដុល្លារក៏យើងអាចដកបាន3ដុល្លារច្រឡំ3សេនអ្នកនរគ្នាអញ្ចឹងអាកន្លែងនេះ3សេនក៏យើងដកបានហើយ1សេនក៏យើងដកបានដែរនិយាយទៅវាពិសេសត្រង់ថាយើងដកបានចាប់ពី1សេនឡើងទៅអញ្ចឹងណាអញ្ចឹងឥឡូវយើងបាន0.55សេនហើយយើងសំធ្វើម៉េចឲ្យគ្រប់5ដុល្លារទៅអ្នកនរគ្នាគឺថា5ដុល្លារចាំយើងដកណាអញ្ចឹងហ្គេមហ្នឹងគឺថាយើងលេងនេះកន្លែងនេះកន្លែងបេសកកម្មវាលេងជាប្រចាំថ្ងៃអញ្ចឹងយើងពេញឲ្យគ្រប់គោលការណ៍របស់វាកន្លែងហ្នឹងមកនេះអញ្ចឹងអាមើលពាណិជ្ជកម្មហ្នឹងមើលពីរដងយើងចុចមើលវាទៅនឹងទទួលបាន50សេនកាក់ហើយអាកន្លែងនេះអាកន្លែងយើងលេងយើងលេងហ្គេមហ្នឹងទៅឲ្យឲ្យពេញបំពង់របស់នេះឲ្យពេញបំពង់អាកន្លែងនេះទៅវានឹងចេញ tick កន្លែងនេះហើយវានឹងទទួលបាន300អ 3K កាក់ដែរអញ្ចឹងអាកន្លែងនេះយើងមើលពីអាពាណិជ្ជកម្មហ្នឹងគឺថារៀងអញ្ចឹងយូរបន្តិចអាហ្នឹងអ្នកនរគ្នាគឺថាយើងចុចមើលមកនេះអញ្ចឹងវាចេញអញ្ចឹងណាអាហ្នឹងវាចំណាយពេលរៀងយូរបន្តិចអ្នកនរគ្នាOK បន្ទាប់មកគឺថាខ្ញុំលេងចប់ហើយនេះអញ្ចឹងនៅពេលណាដែលយើងលេងចប់ហើយគឺវានឹងទទួលបាន1ដុល្លារ K កាក់អញ្ចឹងណាអញ្ចឹងបើសិនតែយើងចង់លេងទេយើងចុចនិចណាតែខ្ញុំអត់លេងទេខ្ញុំចុច give up ហ្នឹងមានន័យថាយើងចាក់ចេញអញ្ចឹងយើងចូលមកមើលកន្លែងហ្នឹងវិញដែរគឺនេះគឺយើងលេងបានមួយឯងគឺនៅសល់មួយទៀតអញ្ចឹងណានេះអញ្ចឹងបងប្អូនលេងធ្វើម៉េចឲ្យកន្លែងនេះឲ្យគ្រីសអញ្ចឹងទាំងអស់មកគឺវាគ្រប់លក្ខខណ្ឌរបស់វាហើយអ្វីដែលសំខាន់នេះនេះឃើញលុយឡើងឯនេះមិនមែនលុយទេគឺកាក់កាក់ហ្នឹងគឺយើងបដូរទៅជាលុយអញ្ចឹងណានេះអញ្ចឹងអាកន្លែងនេះគឺវាមានដល់ 300K កាក់អញ្ចឹងវាស្មើ7ដុល្លារនឹងមើលបងប្អូនប្រកែកសំណាតែយើងតែក្រុម29យើង exchange ទៅសំសំតក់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 ទៅអាកន្លែងនេះនឹងបានហើយអញ្ចឹងគ្រប់5ដុល្លារយើងដកបានហើយហើយឥឡូវនេះយើងចង់ដក3សេនក៏បានដែរឥឡូវខ្ញុំចាក់ចុចដក3សេននឹងឲ្យចូលចូលលឿនហ្មងគឺអត់យូរទេចុច withdraw មកគឺទៅហើយនេះចុច OK មកគឺដកលឿនមែនទែនយើងដកជាសេនសេនអញ្ចឹងណាហើយបងប្អូនកុំភ្លេចចុច link នៅខាងក្រោមផងបើបងប្អូនអត់ទាន់ download link ទេអូអត់ទាន់ download លេងអញ្ចឹងណាហើយលេងបានទូរស័ព្ទ Android គឺដកលុយបានពិតពិតណាតាម PayPal បងប្អូនសាកលេងទៅគឺនឹងដឹងហើយប៉ុន្តែបងប្អូនកុំភ្លេចណែនាំមិត្តផងនេះកន្លែងនេះយើង copy link កន្លែងហ្នឹងមកដើម្បីឲ្យគេចូលលេងដែរអញ្ចឹងណាព្រោះកាលណាតែគេចូលលេងច្រើនក៏យើងបានលុយលឿនដែរដូចបញ្ជាក់ហើយបញ្ជាក់ទៀតហ្នឹងហើយវីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងឯងកុំភ្លេចចុច Subscribe Channel ខ្ញុំអ្នកមួយផង OK bye bye.